សួស្តីថ្ងៃនេះយើងនឹងស្វែងយល់អំពីគន្លឹះមួយចំនួនដើម្បីសម្រេចជោគជ័យក្នុងជីវិតតើមានគន្លឹះសំខាន់ៗអ្វីខ្លះដើម្បីកុំឲ្យខាតពេលវេលាយូរតោះមកស្វែងយល់ជាមួយគ្នា1កំណត់គោលដៅច្បាស់លាស់ត្រូវដឹងថាខ្លួនចង់បានអ្វីទាំងរយៈពេលខ្លីនិងវែងទី2ខិតខំប្រឹងប្រែងនិងមានវិន័យគ្មានជោគជ័យណាកើតឡើងដោយចៃដន្យឡើយត្រូវការឧស្សាហ៍ព្យាយាមជាប្រចាំទី3រៀនសូត្រមិនចេះចប់ស្វែងរកចំណេះដឹងថ្មីៗនិងបើកចិត្តទទួលយកមតិកែលម្អទី4មានភាពអត់ធ្មត់និងមិនបោះបង់បរាជ័យជាផ្នែកមួយនៃផ្លូវទៅកាន់ភាពជោគជ័យទី5កសាងទំនាក់ទំនងល្អមានបណ្ដាញទំនាក់ទំនងនិងមនុស្សជុំវិញខ្លួនដែលចេះគាំទ្រជំរុញចិត្តទី6គ្រប់គ្រងពេលវេលាចេះកំណត់អាទិភាពនិងប្រើពេលវេលាប្រកបដោយប្រសិទ្ធភាពទី7ថែរក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តព្រោះសុខភាពល្អជាមូលដ្ឋានគ្រឹះនៃសមិទ្ធផលទាំងឡាយទី8មានចិត្តដឹងគុណនិងជួយអ្នកដទៃជីវិតជោគជ័យមិនត្រឹមតែផ្ដោតលើខ្លួនឯងទេប៉ុន្តែរួមទាំងការចែករំលែកតម្លៃដល់សង្គមសូមថ្លែងអំណរអគុណយ៉ាងខ្លាំងសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់សូមអ្នកទាំងអស់គ្នាជួយចុចពាក្យ Like Share និង Subscribe បើគិតថាវីដេអូនេះសំខាន់ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណច្រើន